ជម្រាបសួរអ៊ំពូមីងកាលនេះខ្ញុំគុណលក់រថយន្តកូរ៉េបានរៀបចំឡានមកគ្រឿងជាហើយសម្រាប់បងប្អូនតម្រូវការរថយន្តប្រភេទអាជីវកម្មដឹកបន្លែដឹកអីវ៉ាន់ចាប់ហួយដឹកដូងដឹកម្នាស់ដឹកគោក៏បានដែរបងប្អូននេះឡានប្រភេទអាហើមឆ្នាំ95ពុនផ្លូវ25មានហើយយើងដឹកគោក៏បានដឹកអីក៏បានទៅមករៀបចំរួចរាល់បងប្អូនបាទបញ្ជាក់ឡាននេះគឺជាឡានតែម្ចាស់គេមុន កាត់ខ្លួនឯងគឺឡើងគេប្រើគ្រួសារដូចរបៀបនឹងអញ្ចឹងបងប្អូនប៉ុន្តែគេកាត់គេកាត់លក្ខណៈត្រង់គេវែងសម្រាប់អឺក្រាបាក់ក្រាស់ក្រាស់បាទបងប្អូនមើលតែយ៉ាន់បានហើយយ៉ាន់នៅស្អាតល្អសបកថ្មីថ្មី4គ្រាប់សម្រាប់ទ្រទ្រង់ទម្ងន់ដឹកចិត្តឆ្ងាយបានណាបងប្អូនធ្ងន់ស្រាលឲ្យបានទាំងអស់ឡាននេះអត់មានសភាពណាពុកវើត្រុតត្រោមទេបងប្អូនវាមានសភាពល្អប្រសើរ ស្អាតស្រស់បងប្អូនប្រភេទកាត់គេកាត់ជាងគេជាធម្មតាបើកាត់ខ្លីគឺប្រវែងហើយតែវាវែងប្រហែលជា6ទឹក7ទឹកពីក្រោយទៀតអញ្ចឹងវែងដឹកគោបាន3ក្បាល4ក្បាលបងប្អូនបាទបងប្អូនទេសនាអឺមួយទៀតហ្គាសយើងលើកដាក់លើស្រែចបាទល្អនេះបងប្អូនឡាននៅស្អាតតែចាក់ឡើងចុះហើយអីពិសេសហ្នឹងបងប្អូនខ្ញុំបានរៀបចំនឹងម៉ាស៊ីនជែកឡើងវិញយកមកសើម៉ាស៊ីនជែកនិងធ្វើម៉ាស៊ីនជែកឡើងវិញ ខាងក្នុងស្រស់ស្អាតល្មមសមរម្យទទួលយកបានតែហើយជាស្រ័យហើយកញ្ចក់នេះខ្ញុំទៅមកកាត់ថ្មីបាទដើម្បីមើលក្រៅឲ្យបានល្អសិនឡាននេះបញ្ជាក់ឆ្នាំ95ប្រើសាំងក៏បានប្រើហ្គាសក៏បានបញ្ជាក់បងប្អូនអញ្ចឹងណាម៉ាស៊ីនបងប្អូនស្អាតរត់ស្រួលបងប្អូនបាទជាប់ដឹងលឿនទេតម្លៃ2990ទីតាំងក្រុងបាត់ដំបងបងប្អូនមើលតែដែកអឺដែកដែកវីហ្នឹងដឹងហើយមមមម ម្ចាស់គាត់ធ្វើของគាត់បាទអញ្ចឹងវានៅសភាពល្អប្រសើរខ្លាំងសបកថ្មីថ្មី4គ្រាប់បាទបាទហើយនេះផ្នែកខាងក្រោយបងប្អូនឃើញអត់បាទតម្លាក់មកចដាបាទចង់ដឹកគោក៏បានដឹកអីក៏បានក្រាស់ក្រាស់វែងបងប្អូនបងប្អូននឹងគាត់ណាសាច់វត្ថុធាតុដើមដែលថារៀបចំធ្វើហ្នឹងអស់ជិត1000បងប្អូនគាត់ណាឈ្នួលឲ្យកាត់ណាបាទតែគឺសភារៈហ្នឹងផ្សេងផ្សេងហ្នឹងគឺវាថ្លៃ បាទនេះសបកសបកក្រាស់បងប្អូន205ចិត្តគុត15បងប្អូនមើលសភាពឡានណាសបកថ្មីថ្មីឡានដែលមានសភាពល្អគឺយើងមើលតែយ៉ាន់មើលអីទៅដឹងហើយតែបើយ៉ាន់សម្រាប់ឡានដែលដឹកពុកបឺនត្មងគឺយ៉ាន់ដែកតែយ៉ាន់នេះលក្ខណៈកម្លាំងគ្រួសារផងគេបាទបងប្អូនឃើញយ៉ាងនេះមានតាប់ឡូមានកម្រាលមានស្រោមពូកមានអីមិនមែនឡានអន់ទេណាបងប្អូនបាទឡានល្អប្រសើរល្មមប្រើប្រាស់បាន ហើយអីពិសេសគឺម៉ាស៊ីនបបលេខស្អាតមានផ្ទះហើយស្រេចផ្ទះក៏បានសាំងក៏បានអញ្ចឹងបងប្អូនបាទពុតផ្លូវមានកាក់ពីមានពុនត្រឹមត្រូវជាមួយខ្ញុំឲ្យឲ្យបងប្អូនមើលប្លុកម៉ាស៊ីនទៀតបាទមិនតន់តែណាមួយខ្ញុំទីតាំងក្រុងបាត់ដំបងវាយដោះដូរបានបាទព័ត៌មានបន្ថែមតែតំណតំណងមកខ្ញុំអឺបើកដល់ផ្ទះក៏បានដែរបងប្អូនបាទបើកដល់ផ្ទះក៏បានដែរមិនបារម្ភទេស៊ីស្រាយបងប្អូននេះខ្ញុំដៃមួយ ទៅពេលដៃមួយអញ្ចឹងខ្ញុំអឺនេះខ្ញុំរកដៃបើកដំបូលបងប្អូនតិចបាទនេះដៃមួយតែប៉ុតត្រូវបើកកាន់ខាងនោះពលឹងទីខាងនោះនេះបងប្អូនមើលដំបូលមើលម៉ាស៊ីនមួយខ្ញុំបងប្អូនបាទនេះឃើញបងប្អូនឃើញទេនេះខ្ចីញញណា មិនក្នុងទឹកគេផងហាពុយថ្មីបងប្អូនម្ចាស់គាត់ទឹមទៅពុយថ្មីបាទម៉ាស៊ីនខ្ចីញញបាទអត់មានដាក់បុកកឡាប់អីទេអធិស្ឋានបងប្អូនអើយបាទស្អាតមែនទែនបងប្អូនជើញចង់បានតាក់តងមិនណាបងប្អូនហើយនេះបងប្អូនសម័យឡើយមានបាក់ទេបងប្អូនសម្លាញ់អើយនៅដល់ខេត្តណាក៏ខ្ញុំយកឲ្យបានដែរខលតាមវីដេអូមកបាទ ចង់ដឹងព័ត៌មានខលតាមវីដេអូមកមើលមុខគ្នាទៅបាទស្រឡាញ់ត្រូវបាក់ឲ្យដល់ផ្ទះអត់មានពិបាកទេស្រួលស្រួលអរគុណហើយបងប្អូនមានត្រូវការឡានយើងមានឡានច្រើនទៀតបាទអរគុណ។